បាទសូមជម្រាបសួរពុកម៉ែបងប្អូនទាំងគ្នាស្វាគមន៍មកកាន់ Channel Cambo C&E ថ្មីម្ដងទៀតបាទថ្ងៃនេះខ្ញុំមានវីដេអូមួយដែលចង់ចែកម្លែកជូនទៅកាន់បងប្អូនទាំងគ្នាទាក់ទងទៅនឹងការប្រើប្រាស់ថ្នាំលាបហើយនិងម្សៅបៀកបាទគោលបំណងសំខាន់នៅក្នុងវីដេអូនេះដែលខ្ញុំចង់បង្ហាញជូនទៅកាន់បងប្អូនទាំងគ្នាគឺទាក់ទងទៅនឹងថាតើក្នុង1ម៉ែត្រការ៉េយើងប្រើថ្នាំលាបប៉ុន្មានស្រទាប់ឬក៏នៅពេលដែលយើងលាបថ្នាំយើងត្រូវប្រើថ្នាំលាបប៉ុន្មានស្រទាប់ហើយក្នុង1ម៉ែត្រការ៉េយើងប្រើថ្នាំលាបអស់ប៉ុន្មានលីត្របាទហើយក្នុងនោះផងដែរខ្ញុំក៏នឹងបង្ហាញជូនទាក់ទងទៅនឹងម្សៅបៀកតើយើងត្រូវប្រើម្សៅបៀកប៉ុន្មានស្រទាប់ហើយក្នុង1ម៉ែត្រការ៉េយើងប្រើម្សៅបៀកអស់ប៉ុន្មានគីឡូក្រាមបាទនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញជូនទៅកាន់បងប្អូនអរគ្នាទាក់ទងនឹងចម្ងល់ទាំងអស់នេះព្រោះវាមានសារៈសំខាន់មែនទែននៅពេលដែលយើងដឹងពីបរិមាណរបស់ថ្នាំលាបហើយនិងម្សៅបៀកដែលយើងត្រូវប្រើក្នុង1ម៉ែត្រការ៉េយើងនឹងងាយស្រួលបាទងាយស្រួលមែនទែនសម្រាប់បងជាងដែលគាត់ចង់កំងទិញថ្នាំបៀកម្សៅបៀកហើយនិងថ្នាំលាបដើម្បីយកមកលាបដើម្បីកុំឲ្យវាខ្វះឬក៏ខាតមិនដែលសល់ច្រើនពេកនោះអញ្ចឹងបងប្អូនទៅតាមដានវីដេអូនេះទាំងអស់គ្នាណាបាទខ្ញុំសូមដករូបនេះចេញសិនខ្ញុំសូមទាញរូបនេះខ្ញុំគ្រាន់តែចង់បង្ហាញទាក់ទងទៅនឹងថាយើងត្រូវលាបថ្នាំផ្ទះនោះទេណាបាទលាបថ្នាំផ្ទះដែលរូបនេះគឺបង្ហាញពីរូប exterior หมายថារូបផ្នែកខាងក្រៅបង្ហាញផ្នែកខាងក្រៅនៃអាគារណានៃវិឡាមួយអញ្ចឹងទៅបាទសូមបញ្ជាក់ប្រាប់បងប្អូនផងដែរទាក់ទងទៅនឹងក្នុងវីដេអូនេះគឺខ្ញុំចង់បង្ហាញជូនទៅកាន់បងប្អូនទាំងអស់គ្នាគឺការលាបថ្នាំផ្នែកខាងក្នុងបាទការលាបថ្នាំផ្នែកខាងក្នុងខុសពីផ្នែកខាងក្រៅមានន័យថាផ្នែកខាងក្រៅភាគច្រើនគឺយើងលាបអស់បរិមាណថ្នាំហើយនឹងម្សៅបៀកវាអស់អាចច្រើនជាងដោយសារគេយើងដើម្បីយើងត្រូវប្រើបរិមាណយ៉ាងច្រើនជាងបន្តិចដើម្បីទប់ទល់ជាមួយនឹងអាកាសធាតុខាងក្រៅអញ្ចឹងទៅបាទដោយសារតែផ្នែកខាងក្រៅវាប្រឈមជាមួយនឹងអាកាសធាតុខាងក្រៅក៏ប៉ុន្តែនៅក្នុងវីដេអូនេះខ្ញុំបង្ហាញជូនទៅកាន់បងប្អូនអរគ្នាទាក់ទងទៅនឹងការលាបផ្នែកខាងក្នុងណាការលាបផ្នែកខាងក្នុងនិងផ្នែកខាងក្រៅការរកបរិមាណគឺស្តៀងតែគ្នាទេក៏ប៉ុន្តែទាក់ទងនឹងបរិមាណជាក់ស្ដែងអាចនឹងច្រើនជាងណានៅផ្នែកខាងក្រៅបាទសូមបញ្ជាក់តែប៉ុណ្ណឹងបាទអញ្ចឹងយើងត្រឡប់មកវិញការលាបផ្នែកខាងក្នុងគឺយើងបែងចែកជាពីរណាគឺការលាបបាទគឺការលាបដោយមិនប្រើម្សៅបៀកបាទការលាបដោយមិនប្រើម្សៅបៀកគឺយើងលាបថ្នាំសុទ្ធយើងត្រូវលាបថ្នាំសុទ្ធរហូតដល់4ស្រទាប់បងប្អូនទាំងគ្នាដែលស្រទាប់ទី1និងស្រទាប់ទី2ណាបាទដែលស្រទាប់ទី1ហើយនិងស្រទាប់ទី2គឺយើងប្រើថ្នាំទឹកថ្នាំទំនាប់គេហៅថាដែលយើងពេលច្រើនយើងហៅថាទឹកថ្នាំពណ៌សណាបាទថ្នាំពណ៌សចំណែកស្រទាប់ទី3ហើយនិងស្រទាប់ទី4ណាគឺជាស្រទាប់បញ្ចប់អញ្ចឹងគឺជាប្រភេទថ្នាំពណ៌ដែលយើងចង់បានបើថាយើងចង់បានពណ៌ប្រផេះអីចឹងទៅយើងលាបពណ៌ប្រផេះអញ្ចឹងទៅណាពណ៌ស្វាយអញ្ចឹងទៅអាហ្នឹងគឺជាប្រភេទថ្នាំពណ៌អាហ្នឹងខ្ញុំសូមដាក់ឈ្មោះថាវាជាប្រភេទថ្នាំពណ៌ហើយអាថ្នាំទំនាប់ហ្នឹងគឺថ្នាំពណ៌សណាបាទថ្នាំពណ៌សអញ្ចឹងបងប្អូនកុំច្រឡំកន្លែងហ្នឹងណាបាទអញ្ចឹងយើងមកមើលនៅក្នុងតារាងនេះទាំងអស់គ្នាបងប្អូនទាំងអស់គ្នាដើម្បីកុំឲ្យខាតពេកយើងត្រូវមើលតារាងទាំងអស់គ្នាណាជាទូទៅថ្នាំលាបគឺអានេះខ្ញុំបែងចែកជាគិតជាលីត្រណាគិតជាលីត្រឲ្យបងប្អូនមើលដើម្បីងាយស្រួលយល់ព្រោះនៅទីផ្សារវាអាចនឹងមានប្រភេទថ្នាំដែលមានចំណុះផ្សេងគ្នាអញ្ចឹងបើខ្ញុំដាក់ជាចំណុះជាធុងតែម្ដងវាអាចនឹងច្រឡំនៅពេលបងប្អូនទៅទិញណាបាទអញ្ចឹងខ្ញុំដាក់គិតជាលីត្រទៅបើសិនជាបងប្អូនទិញទៅបរិមាណធុងចំណុះខុសគ្នាបងប្អូនគិតតាមនឹងទៀតទៅណាបាទអញ្ចឹងនៅក្នុងបរិមាណថ្នាំហ្នឹងគឺយើងគិតជាលីត្រណាចំពោះថ្នាំលាបយើងគិតជាលីត្រក្នុង1លីត្រគឺយើងលាបជាទូទៅណាលាបបានចន្លោះនៅរង្វង់11ម៉ែត្រការ៉េហ្នឹងណាបាទប៉ុន្តែនៅក្នុងនៅទីផ្សារភាគច្រើនគឺ18លីត្រណាវាមាន5លីត្រហើយនៅ18លីត្រមានអាចធំតូចជាងហ្នឹងវាអាស្រ័យតាមប្រភេទក្រុមហ៊ុនអីចឹងទៅណាបាទអញ្ចឹង18លីត្រគឺមួយធុងហ្នឹងគឺលាបបានប្រហែល200ការ៉េបងប្អូនទាំងគ្នាលាបបាន200ការ៉េបាទអញ្ចឹងបងប្អូនទៅចាំមួយធុងវា18លីត្រគឺលាបបាន200ការ៉េបាទអញ្ចឹងអាហ្នឹងយើងត្រូវដឹងត្រូវកត់ចំណាំតែម្ដងអាហ្នឹងត្រូវចាំណាបាទ1លីត្រគឺលាបបាន11ការ៉េអាហ្នឹងលាបតែមួយស្ទប់ណាបងប្អូនកុំយល់ច្រឡំយើងលាបតែមួយស្ទប់ទេគឺលាបបាន11ការ៉េបាទអញ្ចឹងមួយយើងក៏លេខមកមើលផ្នែកខាងស្ដាំនេះយើងនឹងឃើញអីគេសមាមាត្រថ្នាំពណ៌សហើយនិងសមាមាត្រថ្នាំពណ៌ណាបាទសមាមាត្រថ្នាំពណ៌សគឺអានេះណានេះអាស្ទប់ទី1និងស្ទប់ទី2ហ្នឹងមានន័យថា
tham sầm mát nắng bên đây ô tô tại dương pra tham srop bằng bộ tạc ní bảo dân dương pra tham srop ở kia bảo dương nó đập thùng ô tô nè và dương kịch chỉ thùng đập thùng chẳng dương do đập thùng mà con chỉ môi xôn chỉ bầm mũi tới dương khơi tham po so này tham po so để thợ liệp sọp thì môi thì pí dương khơi tham po so srop dương thợ tình bậc mà này không đập thùng vì biên tham po so năng bản năngไอ้ท่าต้องดับทงจะเธอจะดับทงคนโซนจุดประมวยนั่นตึ้งเคยทนามปอซอเดี๋ยวยังเธอเต็มใหญ่นะบ่าโดยที่นี้ได้ที่ตรงแต่นังทนามปอเดี๋ยวยังเธอเรียบบรรจบจงกรอยนั้นบ่าสันที่ยังเธอเรียบทนามอุทธาดับทงจังตาทนามปอนั่งหมานจังยังโยดับทงคนอยู่บนนังโซนจุดบุญตึ้งยังนังเคยทนามปอเดี๋ยวยังเธอเรียบไปทนามปอเดี๋ยวยังเธอติงนะบ่าแต่ยังเธอติงนั่งบ่าจังยังเมื่อต่อติดยมอุทธรดับใบไองีสโรลยลบางโปตักนี้ดับใบงีสโรลยลคือยมเลิกชีอุทธรจูนตะการบางโปตักนี้นะบ่าจังอุทธรแต่ปัตไตสระได้ยังถือเลียบบ่าแต่ยังปัตไตสระได้ยังถือเลียบคือบ่ามาป้อนเกรนะมาป้อนเกรจังยังถือปลาทนำประมาณทงบ่ายังดังท่ามาทงคือยังเลียบบานหวานยังเลียบบานปีรอยกระเรจังยังโยมาปอนนั่งใจอ้อยปีรอยนั่งมาในไทยยังกึดจิตทงพอยังจังติงจิตทงมาปีสาบ่ามาได้มาทงนั่นคือดำใบลิดจังยังโยบ่าปะไตกะลาสรบได้ระบากียังได้ยังเถื่อเรียบนั่นคือมาปอนกระเรนั่งใจจมวยนั่งหมานบ่าใจจมวยนั่งปีรอยบ่าให้ต้มติดยังก้นจมวยนั่งบุญยังเคยหลับตาพาไล่ก้นจมวยนั่งบุญก้นบุญนั่งไอเก๋ของโปนออกนี้บ่าบุญนั่งคือเชียจำนวนสตอบบ่าจำนวนสตอบได้ยังเถื่อเรียบนั่งบ่าจังก้นจมวยบุญตั้งคือสรบต้องแต่งทนามปอซอให้ทางทนามปัวได้ยังเถื่อเรียบคือมาไพ่ทงนะบ่ามาไพ่ทงปัจจัยขนมมาไพ่ทงนั้นบ่าจังยังนังเคยใหญ่นะบ่ายังนังเคยจะต้องนังสมาร์ทนี่จังขนมมาไพ่ทงนั้นมีทนามปอซอนี่ประมาณนะทนามปอซอได้เถื่อเรียบตีมวยให้ทางเถื่อเรียบตีมวยสอบตีมวยตบตีปีนั่นคือจำนวนอภิธงคือยังโยมาไพ่ทงได้ขยอนโดยขยอนประมาณจังคือโยมาไพ่ทงนำสรบนั้นมาก้นจมวยนังโซนจุดประมวยบ่ามาก้นจมวยนังสมาร์ทบ่าวเวียนั้นคือสมาจมวยนังดับปีนะบ่าดับปีทงบ่าสมไปเจ้าบางปนผ่องได้เตี่ยตรงแต่นังตารางนั้นคือขยมถือการสตงมาเตะปีเชียงให้เมื่อเอกสารมือจำนวนขยมจองกรองม้าดับใบอย่างอิสโรบางปนน้องกาเกณฑ์นี้รกน้ำดับใบติ้งโยมาปราบ่าvì ai làm yên tịch tuổi nhé và vì ai khó tịch tuổi có bàn tay bông bồn giờ năng thời chỉ cô tới ai kiện đi rồi tình nam màu bà này nè ọt khoa có mọi bạn tình trả đón rồi gọi tình máu vì lực tràn bị cho tới khát lùi dần tới nè và đôi khi đấy thì tôn từ nâng nam pó cứ dân bà sân chỉ dân chẳng độ các bạn đấy ở đó không một phay thùng nó miền nam tắc nam pó so nó đập bị thùng chẳng những độ một phay thùng độ đập bị thùng chẳng tới sao bằng bảy thùng nè bà đứa có dân trong côn tiết các bạn này dân trong côn cho môi năng sầm mát bi tiết các bạn này và sân dân cứ bi thế dân khơi cứ bi ô tô khơi đập bi thông cả là thôi đập bi cho bầm môi đập bi cho pa là dân tới dân cột giọt đập bi thông bọn tơ bên này thay dân ta tinh nạp xa nà bán dân cả là dân thôi tính tinh thông mỏng nè bà nắng nhom trong một chiếc prap bản năng bà to tiết tiết tông từ nâng cá liệp đòi prap mà sợ bị vì khó khăn nên tíchคือการเรียบโดยมันปรามาสาวบีคือยังเรียบทนำหัวดอกบุญตัวบ่าได้ยังปรามาสาวบีสอก็ปัจจัยน้องไปได้ยังปรามาสาวบียังเรียบใบตัวนะบ่าสมทบการเรียบปรามาสาวบีคือนี่ขยมบานเสปรับในขนมนี้ให้บ่ายังเธอปรามาสาวบีปีตัวบ่าให้ประตัวหมอติดคือทนำปอมวยตัวบ่าhay chỉ trồng trái cứ số top tỷ 4 និង số top tỷ 5 គឺថ្នាំពណ៌ណាបាទគឺថ្នាំពណ៌នេះអញ្ចឹងយើងត្រូវលាបថ្នាំ4 số top ហើយម្សៅបៀក2 số top ហើយថ្នាំតនប់ថ្នាំពណ៌សហ្នឹងគឺ1 số top បន្តមកទៀត số top ទី 4 ទី 5 គឺជាថ្នាំពណ៌ចុងក្រោយបាទខ្ញុំសូមបញ្ជាក់ផងដែរនៅក្នុងការលាបថ្នាំដោយប្រើម្សៅបៀកគឺវាគឺជារូបមន្តទូទៅដែលគេតែងតែប្រើដែលគេតែងតែអនុវត្តឲ្យលាបទៅវាបានស្អាតមានន័យថានៅបើសិនយើងបោកអត់តាន់ហើយបោកឲ្យសៃអត់តាន់បានស្អាតយើងអាចសម្អាតផ្ទៃឲ្យស្អាតល្លងដោយប្រើម្សៅបៀកប៉ុន្តែបើសិនយើងយកថ្នាំមកលាបតែម្ដងអាហ្នឹងគឺវាអត់សូវស្អាតទេអញ្ចឹងទាមទារឲ្យផ្ទៃបោក
បាទសូមបញ្ជាក់ផងដែរថាទិមទីឲ្យផ្ទៃបូកហើយនឹងផ្ទៃសៃរបស់យើងហ្នឹងគឺត្រូវតែស្អាតតែម្ដងបាទមានន័យថាស្អាតតែម្ដងទើបយើងអាចប្រើប្រព័ន្ធខាងលើមិញបានបាទប៉ុន្តែជាទូទៅនៅក្នុងស្រុកខ្មែរយើងគឺតែងតែអនុវត្តវិធីនេះណាបាទគឺការលាបថ្នាំដោយប្រើម្សៅបៀកបាទអញ្ចឹងការលាបថ្នាំដោយប្រើម្សៅបៀកត្រឡប់មកវិញការប្រើលាបថ្នាំដោយប្រើម្សៅបៀកគឺយើងត្រូវបៀក2ស្រទាប់បាទគឺស្រទាប់ទី1និងស្រទាប់ទី2ហើយបន្ទាប់ទៀតយើងប្រើទឹកថ្នាំទ្នាប់បាទថ្នាំពណ៌សហ្នឹងបាទហើយស្រទាប់ទី4និងទី5គឺជាថ្នាំពណ៌បញ្ចប់ចុងក្រោយបាទអញ្ចឹងយើងក៏លេខមកមើលតាក់ទងនឹងម្សៅបៀកតាក់ទងទៅនឹងថ្នាំលាបគឺយើងរកដូចគ្នាដូចនៅផ្នែកខាងលើមិញទេណាបាទគឺការលាបថ្នាំអីដូចតែគ្នាទេប្រហែលតែគ្នាទេណាខុសគ្នាតិចតួចតែប៉ុណ្ណឹងអញ្ចឹងបរិមាណម្សៅបៀកក្នុងអានេះគឺគិតជាគីឡូក្រាមណាបាទព្រោះវាម្សៅគឺគិតជាគីឡូហើយក្នុង1គីឡូគឺយើងលាបជាទៅបាន1ការ៉េណាក្នុងបៀកជាទៅយើងបៀកបាន1ការ៉េវាអាចលើនឹងតិចតួចឬក៏ខ្វះតិចតួចណាបាទយើងបើសិនយើងបៀកបើយើងនិយាយថាបៀកម្សៅបើយើងបៀកអាស្ទាប់ទី1វាអស់ច្រើនជាងតិចប៉ុន្តែបើយើងសរុបទាំងពីរទៅអស់ចន្លោះពីអស់ចន្លោះហ្នឹងណាបាទបើយើងគិតមកបាវ skim coat ហ្នឹងមកបាវម្សៅបៀកហ្នឹង40គីឡូហ្នឹងគឺបៀកបាន30ទៅ40ការ៉េណាបាទដោយអានេះយើងគិតសមាមាត្រទាំងស្ទាប់ទី1និងស្ទាប់ទី2ណាបើសិនយើងបូកតាស្ទាប់ទៅយើងបៀកតាស្ទាប់ទី1ទេវាអាចរហូតដល់40 45អញ្ចឹងទៅប៉ុន្តែបៀកស្ទាប់ទី2វាអស់តិចជាងហ្នឹងប៉ុន្តែអាហ្នឹងយើងគិតជាមធ្យមរវាងទាំងពីរស្ទាប់ហ្នឹងណាបាទអញ្ចឹងមកបាវជាទៅមកបាវម្សៅបៀកគឺយើងលាបៀកបានប៉ុណ្ណឹងណាបៀកបានពី35ទៅ40ការ៉េណាបាទហើយតាកតងទៅនឹងសមាមាត្រថ្នាំពណ៌វាខុសគ្នាបន្តិចណាសមាមាត្រថ្នាំពណ៌វាខុសគ្នាគឺថ្នាំពណ៌សគឺ 0.45 ហើយប្រភេទសមាមាត្រថ្នាំពណ៌ណាបាទសមាមាត្រថ្នាំពណ៌បញ្ចប់ចុងក្រោយគឺ 0.55 ណាបាទអញ្ចឹងយើងក៏លេខមកមើលឧទាហរណ៍វិញបាទយើងក៏លេខមកមើលឧទាហរណ៍វាដូចតែគ្នាទេឧទាហរណ៍ថាផ្ទៃដែលយើងត្រូវលាបហ្នឹងគឺ1000ការ៉េបាទអញ្ចឹងយើងទៅប្រើម្សៅបៀកប្រមាណបងប្អូនទាំងគ្នាដែលយើងអានេះគឺខ្ញុំកណនីយក35ណាមានន័យថាមកបាវគឺលាបបាន35ការ៉េអញ្ចឹងប្រើម្សៅបៀកប្រមាណយក1000ចែកឲ្យ35ទៅបាទហើយយើងគុណ2គឺអីគេយើងត្រូវលាប2ស្រទាប់ហ៎បាទយើងគុណ2ទៅឃើញប្រមាណ 28.57 យើងយកប្រកួតយក29បាវទៅណាបាទ29បាវចំណែកថ្នាំពណ៌សរុបដូចគ្នាដែរគឺយើងថ្នាំពណ៌សរុបមានតែ3ស្រទាប់ទេដែលយើងត្រូវលាបណាបាទស្រទាប់ទី1គឺស្រទាប់ទី3ណាស្រទាប់ទី3គឺស្រទាប់ទឹកថ្នាំពណ៌សហ្នឹងបាទទឹកថ្នាំពណ៌សហើយស្រទាប់ទី4ទី5គឺអានេះអញ្ចឹង3ស្រទាប់សរុបទៅ3ស្រទាប់អញ្ចឹងយើងយក1000ចែកនឹង200ដូចខាងលើដែរចែក200ប៉ុន្តែយើងគុណតែ8ទេដោយសារតែយើងលាបតែ3ស្រទាប់អញ្ចឹងឃើញ15បាវណាបាទអញ្ចឹងឃើញ15បាវអញ្ចឹងថ្នាំពណ៌សបាទថ្នាំពណ៌សគឺគុណមកគុណសមាមាត្រវាមកថ្នាំពណ៌សគឺតែ 0.45 ទេ15បាទថ្នាំដែលយើងត្រូវប្រើសរុបគឺ15បាវអញ្ចឹងយើងយក15បាវគុណជាមួយនឹង45ទៅឃើញ6បាវជាងណាយើងអាចទិញ7បាវទៅវាអាចលើសដែរអាចសល់ខ្លះហើយដូចគ្នាដែរទៅទ្វងថ្នាំពណ៌យើងចង់ដក15បាវដក6បាវឬក៏7បាវចេញក៏បានដែរប៉ុន្តែយើងចង់គុណសមាមាត្រគឺយើងឃើញ8បាវជាងណាបាទ8បាវបន្តិច8បាវ.25 8.25បាវបាទអញ្ចឹងសង្ឃឹមថាបងប្អូននឹងយល់នៅក្នុងវីដេអូនេះចំពោះការលាបនៅផ្នែកខាងក្នុងសំទោសនៅការលាបផ្នែកខាងក្រៅយើងនឹងជួបគ្នានៅវីដេអូក្រោយទៀតបាទសង្ឃឹមថាបងប្អូននឹងយល់ចំពោះវីដេអូនេះហើយបើសិនឆ្ងល់បងប្អូនអាច comment សួរបានអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំសូមស្លេះតែប៉ុណ្្នឹងបាទជួបគ្នានៅវីដេអូក្រោយទៀត